បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាជាទីគោរពរាប់អានថ្ងៃនេះគឺខ្ញុំបាទចាណេតបាទធ្វើការជួសជុលឡានដូងដែលវាខូចដែលវាខូចបូមមិនឡើងឥឡូវនេះយើងកែទឹកវិលបាទយើងកែទឹកវិលយើងជួសជុលទៅខ្ញុំថាវាចេញវិញហើយគឺចេញខ្លាំងមែនទែនបាទព្រោះថាមិនខ្លាំងជាងមិនខ្លាំងជាងម៉ូទ័រតម្លាក់ប្រហែលគាត់ថាប្រព័ន្ធហ្នឹងយើងអាចទទួលយកបានអញ្ចឹងបាទហើយម៉ូទ័រតម្លាក់បានតម្លាក់បានតែអណ្ដូង8បាទអណ្ដូង8អណ្ដូងបើសិនជាអណ្ដូង6ក៏មានម៉ូទ័រតម្លាក់ដែរក៏ប៉ុន្តែវាចេញទឹកខ្លោចបាទចេញទឹកអត់បានប្រព័ន្ធហ្នឹងទេអញ្ចឹងយកកាយទឹកវល់ដាក់ម៉ូទ័រលើគោកនេះគឺចេញទឹកខ្លាំងមែនទែនបាទបាញ់ចង់កន្លះម៉ែត្រទីដែរបាទមើលជាក់ស្ដែងពួកម៉ែបងប្អូនទាំងអស់គ្នាដែលចង់បានគ្រឿងបាទដំណរទឹកដូចជាម៉ូទ័រដូចជាស្លាប៉េពវៀនទាអាចធ្វើការតាក់ទងមកខ្ញុំបានចំពោះគ្រឿងដំណរទឹកនោះមានដូចជាកែងកៅលេខកើតយ៉ាងមានទាំងអស់ហើយស្លាប៉េពវៀនទាខ្ញុំមានចាប់ពីដង42 49 60អញ្ចឹងបើពុកម៉ែបងប្អូនណាដែលគាត់មានបញ្ហាអណ្ដូងអត់ចេញទឹកមានចងល់អីចង់សួរអាចតាក់ទងមកខ្ញុំបានគឺខ្ញុំនឹងធ្វើការបាទពិភាក្សាជាមួយតើធ្វើម៉េចអីម៉េចបានទឹកចេញអីអញ្ចឹងណាអណ្ដូងជំរឿប៉ុន្មានម៉ែត្រប៉ុន្មានម៉ែត្រធ្វើការកើតអីអញ្ចឹងអញ្ចឹងអាចធ្វើការតំណាក់តំណងមកខ្ញុំបានមកតាមរយៈ Telegram លេខទូរស័ព្ទខ្ញុំ2ប្រព័ន្ធបាទហើយវីដេអូនេះគឺមានតែប្រព័ន្ធហ្នឹងទេបាទសូមអរគុណច្រើនសូមជម្រាបលា បាទជួម៉ូទ័រមួយនេះគឺម៉ូទ័រដែលខ្ញុំម៉ូទ័រមួយនេះគឺម៉ូទ័រដែលខ្ញុំយកមកសាកទេមកបាញ់ខ្លាំងមែនទេអរគុណច្រើនពុកម៉ែបងប្អូនទាំងអស់គ្នាដែលតាមដានវីដេអូខ្ញុំទាំងដើមរហូតដល់ចប់ជូនពរសំណាងល្អបាទសុខសប្បាយទទួលទានមានបានទាំងអស់គ្នា